ពីសតនកម្មច្បាប់ស្តីពីគណៈបកនយោបាយនិងត្រូវសភាអនុម័តដោយគ្មានពន្យាពេលអញ្ញាធរឃាត់ខ្លួនមិត្តលោកកឹមសុខឲ្យធ្វើកិច្ចសន្យាទទួលខុសត្រូវបើមានការរំពេចខ្លួនសាឡូតូននៅតែតម្រូវឲ្យសកម្មជនបដិថានបីនាក់សងសំណងមួយរយលានរៀលដល់ក្រុមហ៊ុនបូមខ្សាច់រុស្ស៊ីបដិសេធការចោទប្រកាន់ថាខ្លួនលោកដៃចូលក្នុងយុទ្ធនាការបោះឆ្នោតនៅបារាំងវិជាស្ថានអន្តរជាតិដើម្បីសិក្សាយុទ្ធសាស្ត្រថាចិនកំពុងតែបន្តបំ
ដោយសារស្ថានភាពនយោបាយវាសំណាប់លំអិតព័ត៌មាន បាទគ្មានការប្រែប្រួលទេសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់នឹងត្រូវរដ្ឋសភាកម្ពុជាអនុម័តជាផ្លូវការនៅថ្ងៃទី 2022បានឯកភាពក្នុងសម្លេងដបទល់នឹងពីដើម្បីរុញសេចក្តីស្នើវិសោធនកម្មច្បាប់នេះទៅអនុម័តនៅដើមសប្តាហ៍ក្រោយទោះជាយ៉ាងនេះក្តីក្រុមសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាមកពីគណៈបក្សសង្គ្រោះជាតិចំនួន 2រូបបានចូលរួមនៅក្នុងកិច្ចប្រជុំនៅថ្ងៃនេះបានចាត់ទុកថាវាជាការប្រញាប់ពេកក្នុងការរុញសេចក្តីស្នើវិសោធនកម្មច្បាប់នេះទៅអនុម័តដោយមិនបានពិភាក្សាឲ្យបានពេញលេញលោកហូវ៉ាន់ប្រធានគណៈកម្មការទីដប
ជាពេលគ្រប់គ្រាន់ដើម្បីពិភាក្សាបន្ថែមហើយមុនពេលមានការអនុម័តគួរតែមានការរៀបចំជាសិក្ខាសាលាដើម្បីអនុញ្ញាតឲ្យគ្រប់ភាគីបានចូលរួមផ្ដល់មតិបដិយនាក៏ដោយការចំទាស់របស់គណៈបកប្រឆាំងមិនមានប្រសិទ្ធភាពនោះឡើយសូមបញ្ជាក់ថាច្បាប់ស្ដីពីគណៈបញ្ញយោបាយដែលត្រូវបានប្រកាសឲ្យប្រើប្រាស់តាំងពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2006ត្រូវបានស្នើឲ្យធ្វើវិសោធនកម្មដោយក្រុមអ្នកតំណាងរាស្ត្រគណៈបកប្
ក្នុងកិច្ចប្រជុំសភាវិសាមញ្ញការពិធីថ្ងៃទី31ខែមករាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានស្នើឲ្យមានការកំណត់លក្ខខណ្ឌតឹងរ៉ឹងជាមុនសម្រាប់ច្បាប់នេះក្នុងនោះនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬជាតន្តិតធ្វើជាប្រធានឬអនុប្រធានគណៈបញ្ញោបាយនោះឡើយហើយបើទោសធ្ងន់ធ្ងរទៀតនោះអាចនឹងឈានទៅរំលាយគណៈបកនិងហាមឃាត់ថ្នាក់ដឹកនាំគណៈបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀត លោកសំរងស៊ីបានអះអាងនៅលើទំព័រ Facebook នៅថ្ងៃទី14កុម្ភៈថាលោកបានរៀបចំឲ្យភរិយាឬកូនរបស់លោកណាម្នាក់មកដឹកនាំគណៈបកសង្គ្រោះជាតិជំនួសរូបលោកដែលទៅតែលាលែងពីតំណែងប្រធានគណៈបកសង្គ្រោះជាតិនាពេលថ្មីៗនេះទេសូមបញ្ជាក់ថាការអះអាងរបស់លោកសំរងស៊ីធ្វើឡើងបន្ទាប់ពីមានព័ត៌មានលេចឮថារូបលោកបានស្នើសុំទៅគណៈបកសង្គ្រោះជាតិឲ្យដាក់បាយកភិបលោកស្រីជូឡុងស៊ូម៉ូរ៉ាភរិយារបស់លោកជាប្រធានគណៈបកជ
ថ្ងៃច័ន្ទបានចាប់ខ្លួនមិត្តភ័ក្ររបស់លោកកឹមសុខចំនួន 2 រូបក្រោយបុគ្គលទាំងពីរនេះបានយករថយន្តដឹកលោកកឹមសុខអញ្ញាធរដ្ឋាភិបាលបានសង្ស័យថាពីចេតនាដែលនាំលោកកឹមសុខតិចខ្លួនភ្លាមៗអញ្ញាធរបានចាប់ខ្លួនបុគ្គលទាំងពីរឲ្យធ្វើកិច្ចសន្យាទទួលខុសត្រូវប្រសិនបើលោកកឹមសុខរត់គេចខ្លួនសិនមេសារីកាមូលហេតុនៃការចាប់ខ្លួនមិត្តភ័ក្រលោកកឹមសុខចំនួន 2 រូប
គឺដោយសារតែអាញាធរសង្ស័យពីលទ្ធភាពនៃការនាំអ្នកវិភាគដើរកំពុងចុះបណ្ដឹងរូបនេះរត់ចេញទៅក្រៅប្រទេសលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងហត្ថលេខាបានប្រាប់យុបារាំងអន្តរជាតិថាអាញាធរបានចាប់អារម្មណ៍ឃើញថាលោកកឹមសុខដែលបានប្រកាសថាមិនរត់គេចខ្លួននោះហាក់ដូចជាមិនគោរពតាមការសន្យាហើយបុគ្គលទាំងពីររូបដែលជាមិត្តភក្តិក៏បានបង្ហាញពីចេតនាចង់នាំលោកកឹមសុខរត់គេចខ្លួនផងដែរហេតុនេះហើយបានជាអាញាធរខណ្ឌដូន
ដោយសារតែភាពចាំបាច់នៃផ្លូវច្បាប់លោកគៀវសុភ័ក្របានបន្តទៀតថាវត្តមានរបស់លោកកឹមសុខគឺមានការចាំបាច់ពីព្រោះអាជ្ញាធរមិនចង់ឲ្យលោកកឹមសុខរត់គេចខ្លួនពីប្រទេសកម្ពុជាដោយករណីអ្នកតំណាងរាស្ត្រគណៈបកសំរងស៊ីលោកស្រីថាឡានីនោះទេលោកស្រីថាឡានីដែលបានរត់គេចខ្លួនទៅប្រទេសស៊ុយអែតបន្ទាប់ពីរងបណ្ដឹងបរិហាគេនៅក្នុងសំណុំរឿងចោទប្រកាន់គណៈបកកណ្ដាលអំណាចសម្រាប់លោកកែមលីដូចគ្នានេះដែរ គួររំលឹកថាក្រៅពីលោកកឹមសុខដែលកំពុងជាប់បណ្ដឹងទៅកាន់តុលាការនៅក្នុងសំណុំរឿងឃាតកម្មនេះលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិក៏ជាអ្នកដែលលោកនាយករដ្ឋមន្ត្រីប្តឹងផ្ដល់ផងដែរយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះមិត្តភក្តិលោកកឹមសុខទាំងពីររូបត្រូវបានអាជ្ញាធរខណ្ឌដូនពេញដោះលែងវិញហើយតាំងពីថ្ងៃម្សិលមិញមកម្ល៉េះ ថៃបានឯកភាពនឹងគ្រប់គ្រងទាំងស្រុងនៅនីតិវិធីដែលកម្ពុជាបានស្នើឡើងនៅក្នុងការបង្កើនល្បឿនបើកផ្ដាល់លិខិតឆ្លងដែនឬលិខិតធ្វើដំណើរនឹងបានពលករកម្ពុជាហើយចាប់ពីថ្ងៃទី1ខែមីនាភាគីថៃយល់ព្រមឲ្យភាគីកម្ពុជាចុះទៅផ្ដល់ដោយផ្ទាល់នៅលិខិតឆ្លងដែនឬលិខិតធ្វើដំណើរនឹងបានពលករកម្ពុជាជូនដល់ពលករកម្ពុជាដែលមានបានពណ៌ស៊ីជំពូថៃក៏យល់ព្រមតាមសំណើរបស់កម្ពុជាដោយបញ្ជូនមន្ត្រីអន្
ដែលបានបញ្ជាក់ថាលោកហ៊ុនម៉ាណែតអនុប្រធានគណៈកម្មការផ្ដាល់ភាពស្របច្បាប់ដល់កម្មកកកម្ពុជានៅប្រទេសថៃនិងលោកហ៊ុនម៉ាណែតអនុប្រធានគណៈកម្មការផ្ដាល់ភាពស្របច្បាប់ដល់កម្មកកកម្ពុជា នៅព្រឹកនេះចៅក្រមសាលាឧត្តរបានប្រកាសសេចក្តីការលើសំណុំរឿងរបស់សកម្មជនការពារបរិស្ថានបីនាក់ដោយតម្កល់តាមសេចក្តីសម្រេចរបស់តុលាការដំបូងខេត្តកោះកុងដដែលសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុងគឺតម្រូវឲ្យសកម្មជនទាំងបីនាក់ត្រូវសងសំណងជំងឺចិត្ត១០០លានរៀលទៅដល់ក្រុមហ៊ុនបូមខ្សាច់នៅក្នុងស្រុកបឹកទុំសាគរដែលបានប្តឹងនិងធ្វើឲ្យពួកគេជាប់ពន្ធនាគារជាង១០ខែកន្លងទៅយើងស្ដាប់បានសកលធា ការប្រកាសសារិការរបស់សាលាតូនីមិនមានវត្តមានសកម្មជនការពារប្រធានទាំងបីនាក់គឺលោកសាន់ម៉ាឡាលោកត្រីសុវិគានិងលោកសឹមសំណាងចូលរួមស្ដាប់នោះទេពលគឺមានតែមេធាវីតំណាងពួកគេតែប៉ុណ្ណោះនៅខាងក្រៅតុលាការអនុវិញមានការប្រមូលផ្ដុំគ្នារបស់ក្រុមយុវជននិងប្រជាពលរដ្ឋមួយចំនួនដោយលើកបដាថាពួកគេការពារខ្សាច់មិនបានប្រព្រឹត្តខុសច្បាប់ទេ ចំណែកសកម្មជនការពារបរិស្ថានទាំងបីនាក់បានភៀសខ្លួនទៅក្រៅប្រទេសទាំងអស់គ្នាដើម្បីសវត្ថិភាពព្រោះថាខ្លាចតុលាការសាលាឧទ្ធរចាប់ប្រកាន់ពួកគេបន្ថែមនិងបញ្ជូនពួកគេទៅក្នុងពន្ធនាគារវិញសូមរំលឹកឡើងវិញបន្តិចថាសកម្មជនការពារបរិស្ថានទាំងបីនាក់នេះត្រូវបានតុលាការខេត្តកោះកុងសម្រេចប្រង់ជាទោសរយៈពេល១៨ខែប៉ុន្តែអនុវត្តតែ១០ខែនិង១៥ថ្ងៃនិងបានបង្កប់ឲ្យសងសំណងសរុបទាំងអស់គ្នាចំនួន១០០លានរៀលទៅដល់
ដោយមានសុខចិត្តនិងសេចក្តីសម្រេចនេះបើទោះបីជាខ្លួនត្រូវបានដល់លែងពីពន្ធនាគារយ៉ាងណាក៏ដោយក៏អ្នកទាំងបីបានបន្តប្តឹងទំទាស់នឹងសារក្រមនេះមកកាន់តុលាការស្រាវជ្រាវនៅក្នុងក្រុងភ្នំពេញថែមទៀត ក៏ប៉ុន្តែស្លាតោបានសម្រេចតម្កល់ទុកសារក្រមរបស់សាលាដំបងខេត្តកោះកុងទុកជាបានការដដែលគឺនៅតែរក្សាការបំរើឲ្យសកម្មជនទាំងបីនាក់ត្រូវសងសំណងជំងឺចិត្តដល់ក្រុមហ៊ុនបូមខ្សាច់នោះចំនួន 100 លានរៀល
លោកសាន់ម៉ាឡាបានប្រាប់បញ្ជាការអន្តរជាតិ បាទតាមលោកសាន់ម៉ាឡានេះគឺជាសញ្ញាមួយល្អសម្រាប់ការបន្តការងាររបស់ពួកគេតទៅទៀតក្នុងនាមជាសកម្មជនបរិស្ថានដើម្បីសង្គ្រោះដល់ធនធានធម្មជាតិដែលលោកបានបញ្ជាក់ថាកំពុងត្រូវបានគេបំផ្លាញយ៉ាងណាក៏ដោយមកដល់ពេលនេះសកម្មជនទាំងបីនាក់មិនទាន់បានសម្រេចថាតើត្រូវប្តឹងបន្តទៅតុលាការកំពូលឬក៏យ៉ាងណានោះទេគឺកំពុងតែពិចារណានិងរង់ចាំពិភាក្សាជាមួយមេធាវីជាមុនសិន ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងជំនួសប្រមុខរដ្ឋាភិបាលនៃប្រទេសអាស៊ាននៅចំពោះមុខរដ្ឋាគ្មានប្រទេសណាជាសមាជិកអាស៊ានណាមួយចង់ដើរចេញពីអាស៊ាននោះទេការបង្ហាញជំហររបស់លោកហ៊ុនសែនយ៉ាងដូចនេះបន្ទាប់ពីមានប្រទេសតំណាងប្រទេសអឺរ៉ុបបានចោទសួរមកកាន់រូបលោកថាតើប្រទេសណាមួយនឹងដើរចេញពីអាស៊ានបើតាមលោកនាយករដ្ឋមន្ត្រីសមាជិកអាស៊ានមានសាមគ្គីភាពគ្មានបងធំនៅអឺរ៉ុបទេលោកបន្ថែម
ទីតុកជាមុនថាបន្ទាប់ពីអង់គ្លេសប្រទេសបារាំងក៏ថាបាននឹងដាល់ចេញពីអឺរ៉ុបនៅពេលដែលលោកស្រីលូប៉ែនឆ្នាឆ្នោតការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីបានធ្វើឡើងនៅឱកាសអញ្ជើញជាអធិបតីនៅក្នុងកិច្ចប្រជុំកម្ពុជាឆ្នាំ2017 ដែលក្រសួងមហាផ្ទៃនៅថ្ងៃពុធទី15កុម្ភៈនេះបានសម្រេចកំណត់ស្រុកគោលដៅសម្រាប់បង្កើតការិយាល័យច្រកចេញចូលតែមួយនិងការិយាល័យប្រជាពលរដ្ឋនៅឆ្នាំ2017ដោយកំណត់យកស្រុកចំនួន6នៅក្នុងខេត្តចំនួន5លិខិតដែលមានចុះហត្ថលេខាដោយលោកឧបនាយករដ្ឋមន្ត្រីសខៀងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសរសេរថាស្រុកសង្ខេស្រុកសង្កែនិងស្រុកថ្មគូលនៅក្នុងខេត្តបាត់ដំបងស្រុកស្អាងខេត្តកណ្ដាលស្រុកស្វាយសន្ទរខេត្តព្រៃ
ដែលមានការចូលរួមពីប្រជាពលរដ្ឋនិងសហគមន៍ក្នុងការរៀបចំនិងបង្កើតការិយាល័យច្រកចេញចូលតែមួយនិងការិយាល័យប្រជាពលរដ្ឋ ជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីដំណើរឆ្ពោះទៅរកការបោះឆ្នោតនៅក្នុងប្រទេសបារាំងនៅថ្ងៃអង្គារម្សិលមិញទីក្រុងមូស្គូបានថ្លែងច្រានចោលការជ្រៀតជ្រែកអ្វីណាមួយនៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងហើយបានបរិហារការប៉ុនប៉ងមួយបង្កាច់ប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីពីខាងចលនាកណ្ដាលនិយមបារាំងក្រោមឈ្មោះថាដើរទៅមុខដែលចោតរុស្ស៊ីថាធ្វើសកម្មភាពប្រឆាំងទៅនឹងបេ
ហើយគ្មានសោះឡើយចេតនាជ្រៀតចូលទៅក្នុងកិច្ចការផ្ទៃក្នុងប្រទេសណាមួយកុំថាដល់ទៅចូលក្នុងដំណើរបោះឆ្នោតរបស់ប្រទេសនោះសេចក្តីនេះត្រូវបានថ្លែងទៅពួកអ្នកកាសែតនីរុស៊ីលថ្ងៃ14កុម្ភៈដោយអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីពេស្កូវគាត់បន្ថែមថាមូស្គូមិនដែលប្រព្រឹត្តយ៉ាងនេះជាផ្លូវការឡើយហើយនឹងពុំធ្វើវាតទៅសោះទៅអនាគត ចៅប្រព័ន្ធសបសាយរុស្ស៊ីថាសារលបងជាអធិពលទៅលើមតិសាធារណជនគឺជារឿងមិនទំនងតទៅសោះលោកពេស្កូវបានថ្លែងតមកទៀតទាំងបើកអាក្រាតការពុនពងខ្លែងបង្ខូចកណាល់ទូរទស្សន៍អន្តរជាតិឈ្មោះរុស្ស៊ីថូដេនិងឈ្មោះស្ពូតនិកដែលសុទ្ធតែជារបស់រដ្ឋរុស្ស៊ីហើយដែលត្រូវបាក់ពួករបស់លោកអេម៉ានុអែលម៉ាក្រុងចោទថាកំពុងប្រព្រឹត្តទង្វើប្រឆាំងនឹងរូបបេក្ខជននេះ រុស្ស៊ីថូដេនិងស្ពូតនិកដែលផ្សាយសម្រាប់សាធារណជនអន្តរជាតិបានថ្លែងបដិសេធរួចទៅហើយការចោទប្រកាន់ពីខាងបេក្ខភាពកណ្ដាលនិយមបារាំងនោះរុស្ស៊ីថូដេនិងសេចក្តីថ្លែងការណ៍ខ្លួនបានគ្រវែងចោលដាច់អហង្ការទល់ហីក៏ដែរថាទូរទស្សន៍នេះចូលរួមស្អីណាក្នុងការបកឬងស្ងាត់កំបាំងខាងផ្សាយព័ត៌មានខុសអំពីបុគ្គលអេម៉ានុអែលម៉ាក្រុងដែលនឹងចូលប្រឡូកក្នុងការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃមុខ លោកបេនចាមីនគ្រីវូអ្នកនាំពាក្យរបស់លោកអេម៉ានុអែលម៉ាក្រុងថ្ងៃអង្គារម្សិលមិញបានអះអាងតាមកាណាលទូរទស្សន៍បារាំងថាមានការពីរប្រហារតាមបណ្ដាញសង្គមទៅលើព័ត៌មានសម្ងាត់ផ្លាស់ប្ដូររវាងសមាជិកមួយរយ៨៥ពលអ្នកនៃចលនាដើរទៅមុខទាក់ទងនឹងយុទ្ធនាការបោះឆ្នោតដែលពីក្នុងនោះសឹងតែកណ្ដាលនៃការពីរប្រហារឬរាប់រយដងក្នុងមួយឆ្នាំមួយថ្ងៃមានប្រភពចេញមកពីអ៊ុយក្រែនដែលប្រកាសជាមានខ្សែរយៈជាប់ទៅនឹងពួ
ចំណែកប្រធានចារកម្មសម្ងាត់នៃប្រទេសកូរ៉េខាងត្បូងបានឲ្យដឹងថាបងប្រុសរបស់លោកគីមចុងអុនគឺលោកគីមចុងណាំពិតជាត្រូវបានគេធ្វើឃាតដោយសារតែឋានៈបំពុលប្រកាសមែនសូមបញ្ជាក់ថាលោកគីមចុងណាំគឺជាបងប្រុសម្ដាយផ្សេងគ្នារបស់អ្នកមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអុនគឺលោកគីមចុងណាំត្រូវបានគេរាយការណ៍ថាត្រូវធ្វើឃាតនៅក្នុងប្រទេសម៉ាឡេស៊ីនៅថ្ងៃទី13ខែកុម្ភៈខណៈមានការសន្និដ្ឋានជាច្រើនថាលោកគី
khuôn. Nơi thay ông ký tỷ đạp bùn cùng phẹo vị trí sát thân ổn rạ chiết đàm bấy sắc xa dưới tất xa bàn chính sai rồi bài ca bà chăm chân năm bì bọn đạp bà mối. Sẽ đây bì xa mà sắp hiệp cầm lăng dô thiên nơi khôn ông bì phục lục. Rồi bài ca bàn bần chạy tha chân cư chư bà tế đàl cầm bông tay bần to bông phẹo cư rướng sắp bì vụt lươn chiêng bà tế đà tây nơi khôn ông lục. Chỉ mùi nâng thạ bì ca ca bì chết bà chăm chân năm bì bọn đạp bà mối. Chầm nôn đạp bùn mớn bàm bòn liền đô la. โจทีนี้จึงสำหรับกุ้ยกุนเทียราคือในขนมที่กรงล่องประเทศอังกฤษได้โลกจอห์นชิปมันในยุคเชียร์สถานอันตรายเจดมัยศึกษายุทธศาสตร์บ้านมหาวิทยาลัยกาประจำชั้นนำปีปอนด์ดับประมุ่ยสไลปีสามาเพียบกำลังโจทีในขนมปีพบโลกตามโลกจอห์นประจำมรุกของปงบัดบองมันเต็มมันดองในวันดอมมาเพียบไปใจพัชเชียโจทีได้ครวนทรวงเมียนปีหมุนหมกระบายการระบบ ไอเอสเอสบ้านมันจะท่าตั้งปีอาซีบ้านบังการการจุ่มนายโยเทียทรีดองหรืออรบขนมชั้นนำปีปอนด์ดับปีมกการจุ่มนายขนมวิสัยนี้นาอาซีบ้านมันต่อการล่างเกียร์เรียงรอยชั้นนำขนมรุมวงปีปรามเตอร์ประมุ่ยปีอร่อย แต่บาดีเย่เจลักษณะตูเตอร์ในตูเตียงปีพบลกขนมชั้นนำปีปอนด์ดับประมุ่ยวิ่งการจุ่มนายขนมวิสัยโยเทียเมียนการแฉะโจจำนวนโซนเบียบุ้นเพียร้อย ดับบอลในบานกับบรรทอยจำนายอยู่ที่คือดับบอลแบบชมบูเปียโดยซาแต่ดมไหลเปล่งเช้าทะเลทลายคลังเปกระบายก้าระบอก IISS ดังทาทวีปอาซีบานสรบโยกเจียงมุ้ยเปียใบในก้าจำนายอยู่ที่สรบขนมโลกขนมลูกทวีการอยู่ที่เจนแต่มาในไอขนมชนามปีปอนด์ดับประมุ้ยเมียนดอลเตอร์ดับบุญเมินปรำปอนเลี้ยนโดลา อย่างนากระดอยอเมริกันต่อทัดจำนวนขณะตีมุ้ยดาวเมียนทวีการโยเทียจำนวนหกสัมเมินบุญป้อนปรำรอยเลียนดอลล้าโรซี่ทัดจำนวนขณะตีใบจำมุ้ยหนึ่งตึกประโยเทียจำนวนปรำเมินปรำใบป้อนปรำบุญรอยเลียนดอลล้าประเทศอาหรับอิสซาอุดิจำมุ้ยหนึ่งตึกประปรำเมินปรำมวยป้อนปรำบุญรอยเลียนดอลล้าองเล่จำนวนปรำเมินปีป้อนปรำรอยเลียนดอลล้าหรือมุ้ยเกาะบารังจำนวนบุญเมินปรำปีป้อนปีร้อยเลียนดอลล้าระบายการระบอก IISS ดอดด้ามันมาจากท่าฉันดาลปีเป็นม้วนปึ้งแต่เลือกกรรมพิธีโยเทียขนมจำนวนสหภาพโซเวียตหรือมุ้ยรัสเซียสับไงบานปัดได้เงี้ยแต่ปึ้งหรือกาสาวเจียว การอภิวัตน์การสร้างซ่องเครื่องสเปียร์วัตถุมวยนำไปใจวัตเชียร์บอกล้วนเป็นมาดองเหลือปีนี้ฉันก็บานปัดได้ลุ่มเครื่องสเปียร์วัตถุบอกล้วนเต้บอร์เตได้สำหรับกรมประเทศอรบขังการหนึ่งขังเชียงรัสเซียในบรรทออเชียร์ประพบกู้ไอบารอมลูกประตูใบจะทวิกาการเปียเชียร์รัสเซียขนมชนามปีปอนด์ดับประมุ่ยเมียนการทะเลมันเต้ก่อดอย ในขางกรมประเทศต่างประเทศประมุ่ยเจียสมาชิกระบอบองค์การอุตตองวิ่งการจำนายพนายุทธิบันการหลังแต่ด้วยแต่เมียนประเทศสมาชิกจำนวนปีคือเอสโตนีหนึ่งไกรบ้านกรุบตามกำหนดโทษตรมเต้าดาวจำนายแต่ปีเพียร้อยในผลิตภัณฑ์สำหรับขนมสก็สำหรับวิสัยการเปลี่ยนเจต สถานการณ์นโยบายกัมพูชีบานปลายปลัวคลั้งสำหรับเปลี่ยนจงกรณีลูกสามแดงสีประเทศปะประชังเชียงมาเพย์ชนำในกัมพูชีบานประกาศเลี่ยงปีดำไหนบรรทบปีคณะปะประชาชนกัมพูชีกรงวิสาตนกรรมฉบับสไลปีคณะปะนโยบายจีฉบับได้หนึ่งอาชีนดาวการุมลีคณะปะนโยบายเจ้าได้สาธัยขมิ้นประเทศปะเชียปีรจุน ลูกนิยมรัฐมนตรีบานประกาศเวอร์วิสาตนกรรมดาวโยกมรู้ตามปฏิไทยไทยได้บานรุมลีคณะปะรมาลุกทักษิณจำนวนไม่ดองบรรโตบรรโตขณีประตูใบจีปะนิชเนี่ยรอการบัญชนาการดอยตนต้นหนึ่งสถานการณ์แบบนี้เนี่ยวิพีในกัมพูชีบานเมืองเคยทากณะปะสังครูชีในกัมพูชีคือในใต้จีปะประชังทมจิงเกมาตุใบจีปะปอลประชีประยพีบันเต็กบรรตุยกอดอยปนใต้เนี่ยวิพีบานอาอังทาลูกสามแดงซีหนึ่งเหมือนมิ้นอธิปล โดยลูกทักษิณอัตยตะนิยมรัฐมนตรีไทยนูตีแต่ตอนนี้สมศักดิ์สิทธิ์ได้รีการมาสุนเมษา
ក្រមអ្នកវិភាននៃកម្ពុជាបានមើលឃើញថាការចាក់ចេញពីបរិបទលោកសំរងស៊ីនេះពេលនេះនឹងអាចប៉ះពាល់ទៅដល់ប្រជាប្រិយភាពនៃបកប្រឆាំងខ្លះតែប៉ុណ្ណោះប៉ុន្តែមិនធ្ងន់ធ្ងរនោះទេ លោកសុកទូចបណ្ឌិតវិជាសាស្ត្រនយោបាយសម្រាប់ខ្ញុំថាដូចជាមិនអស់ទេវាលំបាកនៅស្រុកយើងវាមានជំងឺទូឯងជំងឺខ្លាញ់អំណាចនិងជំងឺទីបីហ្នឹងគឺជំងឺមិនទុកចិត្តគ្នាគេឃើញទោះបីជាអាយដល់សមរងស៊ីក៏លាចេញមែនប៉ុន្តែតាមតែខ្ញុំស្ដាប់តាមអ្នកនាំពាក្យរបស់ស្នាក់បកសង្គ្រោះជាតិថានឹងអាចឬសុភាពបាក់ដល់ទៅឆ្នាំ2018ខែមេសាអញ្ចឹងយេស៊ូថាតើស្នាក់បកមួយដែលអស់ក្បាលបាក់ផងតើពេលដែលច្បាប់ន
ចាំដល់ខពីគាត់ដល់វិញខែមេសាតាពីណាជាមេបាក់អញ្ចឹងវាស្វែងប្រវត្តិនិងរលីកគណៈបកទៅតែម្ដងនៅពេលមកចូលគុកសង្កាត់នេះដោយឡែកលោកច័ន្ទវិបុលវិញបានមើលឃើញថាគណៈបកប្រឆាំងអាចបាត់សម្លេងហើយក៏អាចនៅដដែលនិងអាចកើនឡើងប្រជាប្រិយភាពថែមទៀតផង ជាតិយុទ្ធអាចខ្លះហើយនឹងអាចនៅរសាបដែរអាចកើនអានេះគឺមានបងប្អូនមួយចំនួនជាពិសេសគឺសមាជិកគាំទ្របុគ្គលនោះដូចជានៅមានចំណល់ថាមានឆ្នោតថាអីបានជាលោកសំស៊ីអសន្នពីខេការហើយនិយាយទៅប្រភពនេះមួយចំនួនគឺគាត់យល់ឃើញថាលោកសំស៊ីប្រហែលជាមានដាក់ទឹកខ្លាចហើយទីពីរហើយទីបីទៀត មួយចំនួនលោកអាចបង្កើតជំនួយថាការនេះជាការកែកាហើយបាក់ទីក្នុងរបស់គណៈបក្សប្រជាជនដែលទីមួយទីពីរខ្ញុំគិតថាអាចនៅដដែលនោះគឺក្រុមការគណៈបក្សប្រជាជនមានការគ្រប់គ្រងដឹកនាំជាលក្ខណៈក្រុមមិនមែនជាលក្ខណៈបុគ្គលជាប្រធានតែឯងទេទុយទៅវិញខ្ញុំយល់ថាមួយចំនួនទៀតអាចកើនឡើងក្រោយថា ទីមួយបានផ្ដល់ឱកាសទៅដល់ភាគរួមមានជីវិតនៃគណៈបក្សប្រជាជនទីទីការលះលែងលាលែងរបស់លោកសមរស៊ីបង្ហាញអំពីចរិតមួយដែលបង្ហាញថាមានដឹកនាំមិនត្រាញ់អំណាចប្រធានវេទិកាអនាគតលោកអ៊ូវិរៈជាប្រតិភពសម្ងំទៅបន្តពលខ្លាំងពេកប៉ុន្តែវាគិតចិត្តដែលគ្រប់គ្រងអាចប៉ះពាល់បើមិនជាប៉ះពាល់មានលទ្ធផលមួយដែលវាបានជាបញ្ហាគឺ អ្នកគ្រប់គ្រងគណៈបក្សប្រជាជាតិអត់ទៅបោះឆ្នោតអាចឆ្លាក់ចប់អ្នកដែលគ្រប់គ្រងឲ្យអត់ទៅបោះឆ្នោតនឹងហើយជាបញ្ហាធំដែលគ្រប់គ្រងឲ្យគ្រប់គ្រងដោយថាឬមួយក៏មិនមានអ្នកលើជួយលើកទឹកចិត្តមិនមានការហាយខ្លួនទៅធ្វើរំភើបអីចឹងទៅចឹងបាត់បង់កម្លាំងក្នុងការទៅបោះឆ្នោតអាហ្នឹងក៏អាចជាមូលដ្ឋានមួយបញ្ហាដែរបញ្ហាធំរបស់គណៈបក្សប្រជាជាតិគឺខ្វែងខ្វែងមិនខ្មែងជាទូទៅគាត់រំភើបគាត់ធ
ังนึกสกไม้จมูกเนี่ยแต่บอกชาวเกาหลีจริงลูกเชียงวันเดรสประธานกรมประชาพิบาลในจีสถานกัมพูชีสำหรับการศึกษายุทธศาสตร์พอปากฟองจะตรงกันนั่งประชีประยุทธ์เทียบก็โดยเชี่ยการกรมโตรเลยขณะปะสมทุกเชี่ยตราบีการเรียนอะไรกันได้ก็บอกลูกสองแบบซีจมูกทาผมเซอร์มีการปักวอจีอาไปจมีประมาณที่ปุตุธาเนี่ยฟอร์มโตรคณะปะสกุลชีพกวาดจังอ้อยเยียนกาของนายสมรุ่งมีกองมีการปรับโดไอ้กองกวาดฟอร์มโตรคณะปะสกุลชีพนั้นก็มันแม่นแต่ฟอร์มโตรบุกพลจิตนาจะมอมหรือกองโกนโยบายดิเตเคยทาเก็บเส้นดับบอสนาวไว้เมนแต่ที่อยู่ในจุดนั้นที่ครั้งที่กวาดจังเคยในการกับนายสมรุ่งให้นังการปรับโดบาตุใบเชียนลูกสกุลอ่างท้าคณะปะสังกรูจิตอ่านหนึ่งเชียนรอการรุมเรียกระดอยปนตายลูกอูเวระเว้นมันเมื่อคืนท้าคณะปะสังกรูจิตมันอ่านเมียนวิสนาอย่างโดยชนะนุตีมันเมียนมูละไฮไอโครงการรุมเรียกระดับสังกรูจิตเลยคณะปะสังกรูจิตเลยคณะปะแต่มวยมันต้องตีเตะไปบอลจนมันจะมันเมียนชันแจกโครงการรุมเรียกเลยเบอร์ยี่ท่าจังดาสุดที่คณะปะมวยตุนเข้าอย่างนั้นจะเบอร์สบายจะเมียนตรองจำเลยในการรุมเรียกระดับปานในยุบายนี้ลูกนิยุรัฐมนตรีฮุนเซนทรวบานประกาศการปิดเปลทำไมนิท้ากัมพูชากู้แต่เมียนฉบับคณะปะนโยบายโดยประเทศไทยได้บันปลายประชาบัตรในโครงการรวมเลขคณะปะนโยบายเจ้าประสันบัตรตลาดกาอ่างท้าเมียนกมหนูกู้รวมหลักท้าการประชามปีปอมประมวยลูกทักษิณได้จีอาเดนในยุโรปธรรมนตรีไทยตระบันกรมโยเทียทวีรัฐประหารนั่งรวมเลขคณะปะระบลูกเจ้าที่บรรตัวให้เราหดมาดอเป็นนี้คณะปะได้เมียนสัญญาระบลูกกรุบกรองนู้ตระบันกรมโยเทียรวมเลียเจ้าจำนวนใบดองรวยหายต้นเต็มหนึ่งนี้ได้ซาเทียนามาเตะมูจำนวนมันเลือกหลังท้าสถานการณ์ระบบกัมพูชีเนี่ยเป็นปัจจุบันวิหะโดยเตือนสถานการณ์ในกรุงประเทศไทยกล่าวชี้นำปีปอนประมุ่ยยังโดยชนะได้ปนตายกรมและวิพีในกัมพูชีบรรยุลคืนท้าบุกุลซอมแรงซีหนึ่งบุกุลทักษิณคือมันโดยคะแนนอุตเต
Look so to it. ហើយបង្កើតរឿងហើយគេបង្កើតច្បាប់សម្រាប់ពលរដ្ឋឧទាហរណ៍រឿងបីពេលចប់ហើយគណៈបកជនក្នុងគណៈបកសន្តិសុខជាតិចាប់ដៃគេហៅថាសន្តិភាពហើយបង្កើតនៅគេថាមន្តគិតគេឬហៅឡុកឡឺនក្រោយមកអាដាមសំស៊ីគាត់ចេញទៅបរទេសគាត់ថាឲ្យយកសម្រាប់តាមអង្គតាមសុជីក្រុងឡើងជាជួនកម្ពុជាទៅជប៉ុនប្រាប់គេថាកុំឲ្យជំនួយមករដ្ឋាភិបាលខ្មែរជារដ្ឋាភិបាលឯកាទេអានឹងគឺថាលោកថាគេគាត់ដែរប្រើទេគាត់ដែរប្រើវិសានឹងហើ
ការបញ្ជាខុសពីថៃដាច់ស្រឡះត្រង់ថាថាស៊ីងគាត់ជារដ្ឋមន្ត្រីដែលសហការវិប្រហាបាច់គូរីតាដោយគូនឈៀងរបស់តំណាងសាស្ត្រដែលជាមេមេទ័ពនៅប្រទេសថៃតែកម្ពុជាពុំមានយន្តការណាមួយដើម្បីធ្វើការរំលីរដ្ឋបាលច្បាប់របស់កម្ពុជាទេព្រោះតែទម្រង់អាចស្ថិតនេះគឺថាបង្ក្រាប มันเอาเงินการรื้อบำรักที่กระนั้นปัจจุบันหรือก็มีการจับประกันมีเงินเก็บจากตรงนั้นชาลนาหรือการต่อสู้ประเทศระหว่างประชาชนเช่นเช่นบางคืนประกันประชาชนมีสิทธิ์ติดตัวจากประเทศไทยดีกระนั้นสัตว์ในสงครามประชาชนคือตามรัฐธรรมนูญก็อ้างคงเชียร์เรื่องมนุษย์เชียร์ชีวิตมนุษย์มีการเอกเทศโลกมันมีอำนาจครอบครองลูกอุเวเรียอัพเดทสถานที่มวยโลกสัตว์เช่นจีนกลายเป็นได้ก็เพื่อเนปเซนเซนหรือจัดสรรมวยก็จะเนี่ยตัดลม ประเทศนอกจากประเทศเป็นโปรตุเกสคือทางตอนนี้ในทางกัมพูชาจังก็จ้องเรื่องเตียงทางส่วนเช็ดก่อนมาเลยเป็นเสมอตะกุลกัมพูชาไปจุดเทียนคนไทยตัวไปไม่ร้อยเชื่อมือทั้งประเทศที่เมื่อสมบูรณ์นะสมบูรณ์ตามที่เรียกคือทำสิวันแต่ที่นั่นทางการเลยจำตอนนี้ตาม Facebook รวมยี่ห้อและสปอร์ตเมียนอย่างไรคนในกลางประเทศไอ้เรื่องทำสิ่งที่ประเทศไทยที่เราเป็นทำสิ่งที่เราทำสิ่งเรียกเลยให้เราทำสิ่งก่อนอัดช่วงจะเปลี่ยนการเยอะขึ้นมาได้ แต่กรมโถก็เราจะเคยเมื่อครั้งรูปเกี่ยวกับสายก่อนเราจะเจอกระดาษปั๊บเกี่ยวกับสายเลยเคยเมื่อเตอร์เราคงคันเราจะเจอเกี่ยวกับสายตีก็มันเอาได้ดูมาเนี่ยลูกชิงวันนั้นปฏิบัติการกัมพูชีในประเทศไทยคือครบเกี่ยวกับตัวอ่างนโยบายก็ครบเกี่ยวกับได้ก็เป็นไทยยึดปฏิบัติสัมปทานไทยตลอดตั้งแต่ปราบกันในยุคมกาสภาพชนะปัจจุบันดอกไปรุ่มเรียในคณะปัตย์แต่กึศชาติชั้น ในเนี่ยกองโตรในใจต่อได้มีคนทางคณะปะโดยชุมวิญญาณคณะกรรมการเป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจุ้งในใจของเช่าเอาคณะปะแต่ดูโปรไลน์เป็นจีจ
vừa chung trọc mau là phía là chiếc quạt sao thôi nâng. Vì ớt miến trời cá, ai đóng xong thì chi. Vì trời cá, khu đi chung bài, vì trời cá bỏ quán đặt ngòm. Khu ai đóng xong thì lại bàn mà đặt ngòm nề là đặt ngòm tạm video còn vào đó nâng. Chẳng là những trời kết tha ở với cái khả nạng bạc, còn khu chiếc như phải chia xoay tiếp. Cứ cá tinh mong phí khả nạng bạc, phải chi chôn tại nhà hàng cáo nó vừa khóc chở. លោកអ៊ូវិរៈមានអ្នកគ្រប់គ្រងលោកសំស៊ីនិងអ្នកគ្រប់គ្រងគណៈបកប្រជាជាតិនឹងគឺអញ្ចឹងជាពិសេសអ្នកគ្រប់គ្រងលោកសំស៊ីអញ្ចឹងមានលក្ខណៈបណ្ដឹងប៉ុន្តែគ្រាន់តែជាភាគរយមិនទាន់ច្រើនលើសលប់ដោយនៅប្រទេសថៃគ្រប់គ្រងលោកសាក់ជិនទេនឹងគឺខុសគ្នាបែបហ្នឹងគួរក៏សម្គាល់ផងដែរថាភាគច្រើននៃក្រុមអ្នកវិភាគនៅកម្ពុជា បានគូបញ្ជាក់បន្ថែមថាគណៈបកប្រឆាំងនៅកម្ពុជានឹងមិនអាចដូចគណៈបករបស់លោកថាក់ស៊ីនដែលតែងតែជាប់ឆ្នោតក្រោយការរំលាយគណៈបកដូចនៅក្នុងប្រទេសថៃនោះទេព្រោះថាគណៈបកសង្គ្រោះជាតិមិនដែលឡើងកាន់អំណាចនោះទេ លោកសុំទូចតាមពិតលោកថាទីនគាត់គ្រប់គ្រងអំណាចហើយគាត់បានធ្វើអ្វីសម្រាប់ប្រជាជនស្នាក់ទៀតបានន័យថាគាត់ធ្វើជោគជ័យគ្រប់មូលដ្ឋានមួយហើយគាត់ជំរុញនៅស្នាក់ក្រោមនោះបានន័យថាបណ្ឌិតនឹងតាមទទួលជោគជ័យអញ្ចឹងបណ្ឌិតពិចារណាក្នុងប្រទេសថៃអញ្ចឹងធ្វើឲ្យជោគជ័យហើយយើងឃើញថាហេតុអីបានជាយើងគណៈបកសង្គ្រោះជាតិកាន់តែមានប្រជាប្រិយភាពគឺមកអំពីភាពខុសដាក់ក្រោមជាតិរបស់គណៈបកជននឹងឧទាហរណ៍
ស់ហ្នឹងតែធ្វើឲ្យគណៈបកប្រជាជាតិលោកច័ន្ទវិបុល
ការវិភាគបែបវិទ្យាសាស្ត្រគឺយើងផ្អែកទៅលើតែអង្គហេតុយើងផ្អែកទៅលើទស្សនៈផ្សេងៗដែលយើងមើលនៅក្នុងការវិវត្តនៃសង្គមហើយនឹងយើងមើលលទ្ធផលជាក់ស្ដែងនៃការវិវត្តនៅក្នុងនានាការយុវ័យអញ្ចឹងប្រសិនបើយើងមើលនៅក្នុងការអង្គហេតុយើងមើលទស្សនៈរបស់វិទ្យាបរិយើងមើលចលនារបស់វិទ្យាបរិយើងមើលការលើកឡើងរបស់វិទ្យាបរិយមើលការលើកឡើងរបស់វិទ្យាបរិយគឺថាបើគណៈអសង្គមជាតិទទួលបានការគាំទ្រកាន់តែច្រើនគណៈពេលដែលគណៈ
chẳng bởi thân biên mơ bị tu ăn đặc nôm bạch trang rồi mơ đặc nôm đã bạch trang mình cứ tu ăn xong thì nên còn đây là miền nẹt control còn đây là miền ran còn đây đồng bay liên nẹt đang phải chỉ miền ở nẹt control đang phải chỉ ai từ đó hạ thì rồi thì bay liên nẹt thì ai biết cần phải chịu pi liên nẹt ấy đang nghĩ còn đây mà lúc chiên văn rồi đấy mình mang thế thì cô tha lúc tắc xin lúc can mầm lá chai quật bàn បកកើតនៅជាប្រយោជន៍គួរឲ្យកត់សម្គាល់ការកត់តាមណាច់នៅប្រទេសថៃដូច្នេះក៏មានខៃថាសនាដៃនៅក្នុងគោលនយោបាយសេដ្ឋកិច្ចដែលមានលក្ខណៈជាប្រជាធិបតេយ្យដូចតទៅជាលក្ខណៈ កម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាតាមបីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រ
ទំនើបយ៉ាងហោចណាស់ពីទៅ3បន្ថែមទៀតរួមទាំងផ្សាររាត្រីនិងផ្សារបណ្ដាទឹកផងនោះនិងត្រូវបានដំណើរការធ្វើអាជីវកម្មនៅក្នុងភូមិសាស្ត្ររាធានីភ្នំពេញនាពេលខាងមុខការកើនឡើងទីផ្សារសម្រាប់លក់ផលិតផលនេះធ្វើឲ្យបរិមាណផ្សារនៅភ្នំពេញកាន់តែមានចំនួនច្រើនទៅច្រើនទៅបន្ថែមពីលើចំនួនផ្សារដែលគ្រប់គ្រងដោយរដ្ឋដែលមានប្រមាណ 25%ដែលគ្មានអ្នកទិញសូមអញ្ជើញស្ដាប់បទវិភាគរបស់ញឹមសុផលវត្តមានរបស់មជ្ឈមណ្ឌលឬកន្លែងដោះដូរទំនិញនិងផលិតផលនានានៅទីក្រុងភ្នំពេញរួមមានផ្សាររបស់រដ្ឋផ្សារទំនើបដែលវិនិយោគដោយឯកជនផ្សាររាត្រីហាងលក់ទំនិញតាមផ្ទះស្តាម៉ាតឬប៊ូទីក ការលក់ដូរចល័តរួមនឹងការលក់ទំនិញតាមប្រព័ន្ធអនឡាញផងនោះឃើញថាចំនួនលក់ឬការធ្វើចំនួនមានសន្ទុះនិងសកម្មភាពមមាញឹកខ្លាំងនេះដំណាក់កាលចុងក្រោយនេះការបង្កើតចំនួនផ្សារឬកន្លែងលក់ដូរតូចធំដ៏ច្រើនសន្ធឹកសន្ធាប់នេះជាការពិតវាបានបង្ហាញពីរូបភាពរស់រវើកពីសង្វាក់ពាណិជ្ជកម្មនៅក្នុងប្រទេសខណៈដែលកម្ពុជាបង្កលក្ខណៈឲ្យមានការអនុវត្តចំនួនតាមបែប ទីផ្សារសេរីក៏ប៉ុន្តែសំណួរសួរថាចំនួនផ្សារនិងរបបប្រជាសាស្រ្តមានន័យថាចំនួនអ្នកលក់និងអ្នកទិញបច្ចុប្បន្នវាមានលក្ខណៈសមមូលគ្នាដែរឬយ៉ាងណាជាការកត់សម្គាល់តាមផ្សារនីមួយៗនិយាយពីផ្សាររដ្ឋដែលជាផ្សារប្រពៃណីទទួលបានទាំងអ្នកមានធនធាននិងអ្នកមានជីវភាពមធ្យមនិងអ្នកមានជីវភាពក្រីក្រនោះជាទូទៅនៅមានសកម្មភាពទិញដូរទំនិញជាប្រក្រតី អ្នកចូលផ្សារភាគច្រើនទិញទំនិញរបស់របរប្រើប្រាស់មហូបចំណីមានតិចតួចណាស់ដែលចូលទៅក្នុងផ្សាររបស់រដ្ឋហើយដើរចេញមកវិញដោយដៃទទេផ្សារប្រភេទចម្រុះមួយបែបនេះដូចជាផ្សារធំថ្មីផ្សារចាស់ផ្សារកណ្ដាលផ្សារអូរឫស្សីផ្សារដើមកនិងផ្សារអូឡាំពិកជាដើមតែងបន្តនិរន្តរភាពរបស់ខ្លួនមិនងាយសាបសូន្យ ដោយឡែកផ្សារទំនើបទំនើបហាងទំនិញល្អតាមបែបបរទេសវិញគឺជាប្រភេទទីតាំងលក់ទំនិញដែលមានការចាប់អារម្មណ៍និងទាក់ទាញខ្លាំងពីសំណាក់ប្រជាពលរដ្ឋខ្មែរភាពស្អាតបាតស្រស់ថ្លាប្រកបដោយបរិស្ថានស្រឡះមុខស្រឡះមាត់នៅពេលចូលទៅក្នុងផ្សារភាគច្រើនបានត្រឹមតែតាំងបង្ហាញផលិតផលទំនើបទំនើបប៉ុណ្ណោះមិនបានទាក់ទាញអ្នកទិញឲ្យមានប្រសិទ្ធភាពដូចជាផ្សារធម្មតាឬផ្សាររដ្ឋឡើយ
មានហេតុផលមួយចំនួនបង្ហាញថាផ្សារទំនើបដូចជាផ្សារអ៊ីអនផ្សារសូរិយាឬផ្សារសុវណ្ណាជាដើមបានខ្លាយជាមជ្ឈមណ្ឌលប្រជុំជនប្រុសស្រីក្នុងការដើរកំសាន្តទស្សនាផលិតផលដោយការតាំងលក់ទំនិញនានាពេលខ្លះប្រៀបបាននឹងតាំងពិព័រណ៍សម្រាប់ការដើរមើលដូចឆ្នោះដែរមានហេតុផលមួយចំនួនបង្ហាញថាផ្សារទំនើបឬហាងទំនិញទំនើបដែលលក់ផលិតផលប្រកបដោយគុណភាពនៅមិនទាន់អាចទាក់ទាញអតិថិជនទូទៅដោយផ្សារធម្មតាបាននោះគឺទី1ទាក់ទ
ពលរដ្ឋចំណាក់ស្រុកកម្មករអ្នកធ្វើការនៅក្នុងវិស័យផ្សេងៗដែលមានប្រាក់ចំណូលត្រដាប់ត្រដួសរួមនឹងអ្នកភ្នំពេញដែលមានជីវភាពខ្សត់ខ្សោយស្រាប់នោះជាងពាក់កណ្ដាលទៅហើយក្នុងចំណោមប្រជាពលរដ្ឋប្រមាណជា 2%ប្រជាពលរដ្ឋខ្មែរនៅមានទម្លាប់នៅឡើយគឺមួយចំនួនឃើញកន្លែងឬហាងល្អទំនើបមិនហ៊ានចូលឬទៅក្បែរទេរាប់ទាំងហាងលក់គ្រឿងបរិភោគព្រឹកល្ងាចថ្ងៃត្រង់ផងដែរ ការដែលមានការគិតបែបនេះដោយសារតែពួកគេមានអារម្មណ៍នឹងទំលាប់ពីមុនមកថាកន្លែងល្អប្រកបជាមានតម្លៃថ្លៃឬលក់ថ្លៃមួយវិញទៀតវត្តមានរបស់ហាងលក់ទំនិញតាមផ្ទះជាលក្ខណៈក្រុមហ៊ុនក្តីជាការលក់តាមលក្ខណៈគ្រួសារក្តីហាងទំនិញនិងកាហ្វេ VIP រដ្ឋលក់ទំនិញចល័តដែលមានគុណភាពដូចជាកាហ្វេជាដើមរួមនឹងផ្សាររដ្ឋធំៗនិងផ្សាររាត្រីទៀតនោះ ជាមូលហេតុធ្វើឲ្យការធ្វើដំណើរទៅកាន់ផ្សារទំនើបរបស់ពលរដ្ឋត្រូវបានកាត់បន្ថយជាទូទៅពាណិជ្ជករនៅផ្សារទំនើបច្រើនអង្គុយមើលមុខគ្នាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយមមាញឹកតែថ្ងៃសៅរ៍អាទិត្យចុងសប្តាហ៍ដែលការរវល់នេះមិនប្រកាសថាមានអ្នកទិញច្រើនទេក្នុងចំណោមអ្នកចូលផ្សារទាំងអស់ស្ថានភាពបែបនេះគេសម្គាល់ឃើញផ្សារទំនើបមួយចំនួន ចាំបាច់ធ្វើការកែទម្រង់រចនាបថនិងរិះរកវិធីដើម្បីទាក់ទាញអតិថិជនហើយផ្សារមួយចំនួនទៀតអាចប្រឈមនឹងការបិទនិងបានបិទខ្លះរួចហើយក៏មានទស្សនៈព្រឹត្តិការពិភពលោកនៅថ្ងៃពុធនេះឥណ្ឌូនេស៊ីត្រូវរៀបចំការបោះឆ្នោតជ្រើសរើសអភិបាលក្រុងប៉ុន្តែបើតាមអ្នកវិភាគការបោះឆ្នោតនេះបានខ្លាយទៅជារង្វាស់កម្រិតប្រកាន់សាសនាអ៊ីស្លាមថាតើឥណ្ឌូនេស៊ីជាអ្នកអ៊ីស្លាមប្រកាន់តឹងឬជាអ្នកអ៊ីស្លាមកណ
យក៏ប៉ុន្តែគឺការប្រគួតប្រជែងនៅក្នុងទីក្រុងយ៉ាកាតាដែលមានរំលេចបញ្ហាសាសនានិងជាតិពន្ធុលីឡំនឹងការបោះឆ្នោតខ្លាំងឥណ្ឌូនេស៊ីជាប្រទេសដ៏ធំនិងមានប្រជាជនរស់នៅជាង225លាននាក់ក្នុងនោះ 90% ជាអ្នកកាន់សាសនាអ៊ីស្លាមក៏ប៉ុន្តែបេក្ខជនអភិបាលក្រុងយ៉ាកាតាម្នាក់ក្នុងចំណោម3នាក់គឺអភិបាលក្រុងផតអាណត្តិលោកបាស៊ូគីយ៉ាហាសយ៉ាគូណាម៉ាដែលធ្លាប់មានប្រជាប្រិយភាពខ្ពស់ស្រាប់តែត្រូវបាត់បង់សំណាងបន្តិចម្ដងបន្តិចម្ដងជារៀងរាល់ថ្ងៃតាំងពីខែវិច្ឆិកាមកក្រោយពីបានថ្លែងសន្ទរកថាប៉ះពាល់ដល់សាសនាអ៊ីស្លាមរហូតដល់គូប្រជែងអាចនាំឡើងទៅតុលាការបានលោកប៉ាស៊ូគីយ៉ាហាយ៉ាគូណាម៉ាដែលមានឈ្មោះហៅក្រៅថាអាហុកឬក៏ឈ្មោះចិនហាកាមានចំណុចខ្សោយពីរដែលសត្រូវអាចវាយបកបានយ៉ាងងាយលោកអាហុកមានកំណើតជាជនជាតិចិនជនជាតិភាគតិចដែលឥណ្ឌូនេស៊ីមិនចូលចិត្តឡើយនឹងកាន់សាសនាគ្រឹះប្រូតេស្តង់ដើមកំណើតនឹងសាសនានេះគឺជាពិការភាពដ៏ធ្ងន់ធ្ងរសម្រាប់លោកអាហុកនៅក្នុងការបោះឆ្នោតលើកនេះបើទោះបីជាឥណ្ឌូនេស៊ីជាដែនដីអ៊ីស្លាមល្បីល្បាញថាមិនតឹងតែងនិងមានច្បាប់រដ្ឋធម្មនុញ្ញទទួលស្គាល់ជាផ្លូវការសាសនាដល់ទៅ6ក៏ដោយចុះតើភាពជ្រុលនិយមនេះស្ទុះឡើងតាំងពីកាលណាកាលពីខែកញ្ញាលោកពូណាម៉ាបានថ្លែងសន្ទរកថាចង់អូសទាញអ្នកអ៊ីស្លាមឲ្យបោះឆ្នោតជូនលោកតែពាក្យនេះត្រូវបានគេប្រលាត់
ថាជាការប្រមាថសាសនាអ៊ីស្លាមទៅវិញ សវនាការក៏បានបើកការពីខែធ្នូហើយសាលក្រមនឹងចេញនៅរវាងខែមេសា ទំនងជាក្រោយលទ្ធផលនៃការបោះឆ្នោតជុំទី2បន្តិច ការបោះឆ្នោតដែលបានតាមការស្ទង់មតិនឹងគ្មានការឈ្នះដាច់ទេនៅថ្ងៃពុធនេះ ហើយលោកអាត់ហុក ក៏ទំនងជាមានហានិភ័យខ្ពស់ត្រូវខ្ទាតចេញពីសង្វៀនផងនៅថ្ងៃនេះ ចំណោតជុំវិញបញ្ហានយោបាយសាសនាមានដកក្នុងសតិពលរដ្ឋរបស់ក្រុងយ៉ាក្រតា គូប្រជែងពីររូបផ្សេងទៀត ក៏កេងចំណេញបានពីរឿងអាស្រូវតឡាការរបស់អភិបាលផតអាណត្តិ គូប្រជែងដែលមិនមែនជាជនសាមញ្ញឡើយ ម្នាក់គឺជាកូនប្រុសរបស់អតីតប្រធានាធិបតីឥណ្ឌូនេស៊ីកាលពីឆ្នាំ 2004 រហូតដល់ឆ្នាំ 2014 ហើយម្នាក់ទៀតគឺជាអតីតរដ្ឋមន្ត្រីក្រសួងវប្បធម៌របស់រដ្ឋាភិបាលកាន់អំណាចនឹងជាមនុស្សចំណិតរបស់បេក្ខជនប្រធានាធិបតីចាញ់ឆ្នោតកាលពីឆ្នាំ 2014 ដែរ លោកអាហុកផ្ទាល់ក៏បានទទួលការគាំទ្រពេញទំហឹងពីប្រធានាធិបតីកាន់អំណាចលោកវីដូដូ លោកវីដូដូដែលធ្លាប់បានបង្ហាញភាពសង្ស័យថាបាតកម្មម្ដងជាពីរដងរបស់អ្នកជ្រុលនិយមអ៊ីស្លាមប្រឆាំងនឹងលោកអាហុក ទំនងជាឧបករណ៍នយោបាយតែប៉ុណ្ណោះ ពីព្រោះការបោះឆ្នោតជ្រើសរើសអភិបាលក្រុងយ៉ាក្រតា មានតម្លៃតំបន់ផងនិងជាតិផង តម្លៃតំបន់ដែលមានការប្រលាត់ចាត់ប្រកាន់ក្នុងពិធីប្រមាថសាសនា ឯតម្លៃជាតិគឺតម្លៃអភិបាលក្រុងយ៉ាក្រតា ជាឈ្នាន់សម្រាប់ជាន់ឡើងទៅប្រឡូក ក្នុងការប្រកួតប្រជែងសម័យបោះឆ្នោតប្រធានាធិបតីឆ្នាំ 2019 ថ្មីបច្ចុប្បន្នជ្រុលនិយមអ៊ីស្លាមបានស្ទុះឡើងខ្លាំងនេះរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមែន តែលោកអាហុកនៅតែមានប្រជាប្រិយភាពយ៉ាងខ្ពស់ក្នុងចំណោមពលរដ្ឋអ៊ីស្លាមឥណ្ឌូនេស៊ីដដែល ពីព្រោះលោកមានស្នាដៃការងារល្អ បានកែប្រែមុខមាត់រដ្ឋធានី ក៏ប៉ុន្តែលោកអាហុកនៅតែជាផ្ទាំងសៀតនៃការវិប្រហារដ៏ស្រួលដដែល ពីព្រោះលោកមានដើមកំណើតជាជនជាតិចិន នៅក្នុងសម័យឥណ្ឌូនេស៊ីកុម្មុយនីសឆ្នាំ 1965 មានការសម្លាប់រង្គាលជនជាតិចិនអស់រាប់រយពាន់នាក់ ជនជាតិចិនដែលបានរត់ភៀសខ្លួនយ៉ាងប្រថាប់ប្រថិញ អស់រយៈពេលជាច្រើនឆ្នាំ ពីរបបផ្ដាច់ការស៊ូហាតូ ដឹងខ្លួនយ៉ាងច្បាស់លាស់ណាស់ ថាគ្រាន់តែមានអំរែងភ្លើងអ្វីបន្តិច នោះអណ្ដាតភ្លើងកំហឹងស្អប់ចិន និងឆាប់ឆេះឡើងភ្លាម ស្អប់ព្រោះច្រណែន និងជោគជ័យផ្នែកសេដ្ឋកិច្ចរបស់កូនចៅស្រឡាយចិន ដូច្នេះលទ្ធផលនៃការបោះឆ្នោតនៅថ្ងៃពុធនេះនឹងផ្ដល់ចម្លើយជូនឥណ្ឌូនេស៊ីបានហើយថាតើគេមានកម្រិតអនុគ្រោះត្រឹមប៉ុណ្ណានោះទេសនាសារព័ត៌មានតើកាសែតដែលចេញផ្សាយនៅថ្ងៃពុធទី15កុម្ភៈនេះបានផ្ដោតអារម្មណ៍ទាំងមូលទៅលើរឿងរបស់លោកកឹមសុខ កាសែតភ្នំពេញប៉ុបបានដាក់ចំណងជើងធំជាងគេពីជួននៅតំបន់មុខថាមិត្តភក្តិលោកកឹមសុខត្រូវខាត់ខ្លួនធ្វើឲ្យអ្នកវិភាគរូបនេះយល់ថាជាការបំពានកាសែតបានរាយការណ៍ថាមិត្តភក្តិរបស់លោកកឹមសុខម្នាក់និងបុរសម្នាក់ទៀតត្រូវបាននគរបាលខណ្ឌដូនពេញខាត់ខ្លួនបន្ទាប់ពីពួកគាត់បានដឹកលោកកឹមសុខចេញពីការិយាល័យវិស៊ូ VOA សហរដ្ឋអាមេរិកកាលពីយប់ថ្ងៃច័ន្ទកន្លងទៅដែលការខាត់ខ្លួននេះបានធ្វើឡើងតែប្រមាណម៉ោង៉ុណ្ណោះ បន្ទាប់ពីមេធាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ពាក្យប្តឹងទៅកាន់តុលាការដើម្បីប្តឹងលោកកឹមសុខទាមទារសំណង 500,000 ដុល្លារក្រោយអ្នកវិភាគរូបនេះត្រូវបានគេអះអាងថាបានធ្វើការអត្ថាធិប្បាយតាមវិសុទ្ធអាស៊ីសេរីដែលចោទគណៈបកប្រជាជនកម្ពុជាថាបានសម្លាប់លោកបណ្ឌិតកែមលី លោកកឹមសុខបានប្រាប់ភ្នំពេញប៉ោះថាមិត្តរបស់លោកម្នាក់ដែលមានឈ្មោះថាសៀងចិនអាយុ56ឆ្នាំនិងបុរសម្នាក់ទៀតដែលជាមិត្តភក្តិរបស់គាត់ត្រូវបាននគរបាលខណ្ឌដូនពេញឃាត់ខ្លួនអធិការរងខណ្ឌដូនពេញដែលទទួលបន្ទុកផ្នែកព្រំប្រទានបានប្រាប់ភ្នំពេញប៉ោះថាលោកមិនទាន់ដឹងពីករណីនេះនោះទេហើយបានជំរុញឲ្យមានការសាកសួរទៅកាន់លោកហួតច័ន្ទយារ័នដែលជាអធិការខណ្ឌដូនពេញប៉ុន្តែភ្នំពេញប៉ោះមិនអាចទទួលបាននោះឡើយ ចំពោះរឿងលោកកឹមសុខនេះដែរកាសែតខ្មែរថែមបានដាក់ចំណងជើងពីជួននៅតំបន់មុខដែលថាលោកកឹមសុខស្នើគំប្រាប្រាស់កម្លាំងតាមក្រមគ្រួសារនិងបញ្ឈប់ការខាត់ខ្លួនមិត្តភក្តិពីរនាក់កាសែតបានរាយការណ៍ថាតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញបានចេញរាយការណ៍បង្គាប់ឲ្យលោកកឹមសុខចូលខ្លួនទៅក្នុងសប្តាហ៍នេះនិងហាមឃាត់ចេញទៅក្រៅប្រទេសជាបន្តអាសន្នដើម្បីសាកសួរពីដំណើររឿងលើបណ្ដឹង របស់មេធាវីនៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខណៈដែលអ្នកវិភាគនយោបាយរូបនេះកំពុងតែស្វែងរកមេធាវីការពារខ្លួនក្នុងស្នើឲ្យរាជរដ្ឋាភិបាលគំប្រាប្រាស់កម្លាំងតាមក្រមគ្រួសារនិងបញ្ឈប់ការខាត់ខ្លួនមិត្តភក្តិរបស់លោកពីរនាក់នៅអធិការដ្ឋានខណ្ឌដូនពេញបើតាមសំណេររបស់ខ្មែរថែមដដែល
លោកកំសោកបានស្នើទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកុំឲ្យដាក់កម្លាំងច្រើនពេកនៅក្នុងការតាមដានរំខានការងាររបស់លោកនិងបង្កការភ័យខ្លាចទៅដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់លោកខណៈដែលលោកបានអះអាងថាមិត្តភ័ក្តិរបស់លោកម្នាក់ដែលឈ្មោះថាសៀមចិននិងអ្នកចិត្តស្និទ្ធគាត់ម្នាក់ទៀតត្រូវបានគេឃាត់ខ្លួនដើម្បីបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌរុនពេញ តាំងពីយប់ថ្ងៃច័ន្ទក្រោយពេលដែលពួកគាត់បានយកឡានជូនលោកចេញពីការិយាល័យវិទ្យុ VOA អធិការដ្ឋានខណ្ឌរុនពេញបានបដិសេធចំពោះករណីឃាត់ខ្លួនមនុស្សពីរនាក់នេះប៉ុន្តែសាច់ញាតិរបស់អ្នកដែលត្រូវបានឃាត់ខ្លួនបានប្រាប់កាសែតខ្មែរថែមថាបងប្អូនរបស់គាត់ពិតជាត្រូវបានឃាត់ខ្លួនមែនដែលឡែករដ្ឋសម័យកម្ពុជាវិញកាសែតក៏បានចាប់អារម្មណ៍ទៅលើបញ្ហានេះផងដែរដែលបានដាក់ចំណងជើងពីរជួននៅលើទំព័រមុខដែលថា តុលាការបញ្ជាហាមឃាត់អ្នកវិភាគដែលប្រឈមនឹងបណ្ដឹងមិនឲ្យចេញទៅក្រៅប្រទេសអមជាមួយរូបភាពលោកកឹមសុខកាសែតបានរាយការណ៍ថាតុលាការក្រុងភ្នំពេញបានចេញឯកការហាមឃាត់លោកកឹមសុខអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយដែលបានចោទប្រកាន់គណៈបកប្រជាជនថាជាអ្នកសម្លាប់លោកមនិតកែមលីមិនឲ្យចាកចេញទៅក្រៅប្រទេសនិងត្រូវចូលបំភ្លឺនៅថ្ងៃទី17កុម្ភៈខាងមុខនេះកាសែតបានបន្តរាយការណ៍ថា ព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានចេញសេចក្តីកោះហៅលោកកឹមសុខនៅក្នុងនាមជាជនសង្ស័យចូលទៅបំភ្លឺជុំវិញបណ្ដឹងរបស់លោកគីតិចដែលជាមេធាវីតំណាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែលោកបានបញ្ជាក់ថាដើម្បីកុំឲ្យមានការរាំងស្ទះទៅដល់ដំណើរការនៃនីតិវិធីស៊ើបអង្កេតការស្ដាប់ចម្លើយជនសង្ស័យ នឹងជាមូលដ្ឋានឈានទៅដល់ការសម្រេចសេចក្តីឲ្យបានត្រឹមត្រូវអាយកាអមសាលាដំបងរាជធានីភ្នំពេញសម្រាប់ហាមឃាត់មិនឲ្យលោកកឹមសុខចេញទៅក្រៅប្រទេសជាបន្តអាសន្នចំពោះកម្ពុជាថ្មីវិញកាសែតក៏បានដាក់ចំណងជើងពីរជួរតាក់ទងពីលោកកឹមសុខដែលថាតុលាការរងចាំស្ដាប់ចម្លើយអ្នកវិភាគកឹមសុខនៅថ្ងៃទី17កុម្ភៈនឹងហាមរត់កាសែតបានរាយការណ៍ថា ព្រះរាជអាជ្ញាបានចេញដីកាបង្គាប់ឲ្យលោកកឹមសុខអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយចូលនៅថ្ងៃទី17កុម្ភៈខាងមុខនេះវិលីមម៉ង9ព្រឹកហើយក៏បានហាមឃាត់ការចាក់ចេញទៅក្រៅប្រទេសផងដែរដែលបង្គាប់ឲ្យសមាជិកត្រួតពិនិត្យច្រកព្រំដែនទាំងផ្លូវគោផ្លូវទឹកនិងផ្លូវអាកាសមិនឲ្យលោកកឹមសុខទៅក្រៅប្រទេសបាននោះទេយើងបន្តបញ្ចប់ទស្សនៈសារព័ត៌មាននៅថ្ងៃនេះជាមួយនឹងកាសែតដេខេមូឌីដេលីកាសែតបានចាប់
ដែលធ្វើដំណើរឆ្ពោះទៅកាន់ភូមិគ្រឹះនាយករដ្ឋមន្ត្រីអមជាមួយរូបភាពអាជ្ញាធរខណ្ឌដូនពេញអូនអ្នកតវ៉ាដែលធ្វើដំណើរឆ្ពោះទៅកាន់ភូមិគ្រឹះនាយករដ្ឋមន្ត្រីកាសែតបានរាយការណ៍ថាអ្នកតវ៉ាដែលធ្វើដំណើរទៅកាន់ភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ដើម្បីស្នើសុំមានការអន្តរាគមន៍នៅក្នុងវិវាទដីធ្លីជាយូរមកហើយនោះត្រូវបានសន្តិសុខវាដំនិងរួញឲ្យដួលខណៈដែលការហាយក្បួនអហង្សាខ្លាយទៅជាការហង្សាកាលពីថ្ងៃម្សិលមិញកាសែតបានបន្តរាយការណ៍ថាអ្នកតវ៉ាប្រមាណជា100នាក់មកពីខេត្តកោះកុងបានប៉ះទង្គិចជាមួយនឹងសន្តិសុខខណ្ឌដូនពេញនៅព្រឹកម្សិលមិញខណៈដែលពួកគេបានដង្ហែក្បួន ទៅកាន់ភូមិគ្រឹះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកតវ៉ាទាំងអស់បានលើកឡើងថាសន្តិសុខនេះបានវាយដំស្ត្រី3នាក់ដែលបណ្ដាលឲ្យសន្លប់មួយសន្ទុះហើយអ្នកយកព័ត៌មានឃើញសន្តិសុខទាត់ធាក់នឹងដាល់អ្នកហាយក្បួនផងដែរបើតាមសំណេររបស់ The Cambodia Daily ប្រធានសន្តិសុខខណ្ឌដូនពេញបានបដិសេធថាកូនចៅរបស់គាត់មិនបានវាយដំណាមម្នាក់នោះទេហើយអះអាងថាអ្នកតវ៉ាគឺធ្វើពុតនោះទេ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr សុខភាពនិងអនាម័យនៅលើពិភពលោកទាំងមូលការចាក់ថ្នាំបង្ការជាមធ្យោបាយដ៏ប្រសើរបំផុតនៅក្នុងការការពារកុំឲ្យឆ្លងជំងឺកាកាចថ្នាំបង្ការការពារអ្នកមិនឲ្យឆ្លងជំងឺឆ្លងមីក្រូផងនិងអាចបញ្ជាមិនឲ្យមានការរាតត្បាតនៅក្នុងប្រទេសផងចាក់ថ្នាំបង្ការឲ្យកុមារនិងមនុស្សពេញវ័យមានន័យថាអាចការពារអ្នកនិងអ្នកដែលនៅជុំវិញខ្លួនអ្នកបានច្រើនពីជំងឺឆ្លងតែយើងត្រូវចាក់ថ្នាំបង្ការគ្រប់មុខឬ សម្រាប់ៀងសុកមិញជារៀងរាល់ឆ្នាំថ្នាំបង្ការបានជួយស្រោចស្រង់ជីវិតមនុស្សបានជាច្រើនលាននាក់ណាស់នៅលើពិភពលោក
ยกเม้งติดจัดทนามังกาคือโดยจีบานกาเปียกเม้งปีจุงเงยฉลองกาดกาดมวยจำนวนพองหนึ่งบานกาเปียกก็ไม่จุงเงยนุ๊กทวีการิตบาดพอง มันทานเนื้อประเทศจุนเลือนหรือก็ใกล้ครอกลมป้องอภิวัติเกตัยสังเกตเคยกัมพูชีเจ็ดดำเรืออายุติรุกุมาเนื้อสิกระไดแนะนำเอามนุษย์ปิงไว้ติดจัดนำมังกาการีบจ้ำกัมพูชีเจ็ดได้ทวีล้างตามกฎการระบบองค์การสกปรกปิภพโลกคือดำใบฉลอยตอบแต่เนื้อสิกระไดตรกาเนื้อเพียบประชมจะได้ระบบประเทศมีมวยอย่างนั้นเองในครั้งประเทศกัมพูชีก็มีกัมพูชีระบบขลุ่นขนมยุทธเนียกาจัดนำมังกาหนีได้หายตากัมพูชีเก็บระบบกัมพูชีมีการปะทะอย่างหนักละยึดสตาร์ประสาระบอลลูกวิจารณ์ดัดซ้ำจำเสือนประเทศกัมพูชีเก็บรอดนำมังกาในกระทรวงสุขภาพบาลกับใครนี่เนี่ยการรองนำมังกากระทรวงสุขภาพบาลคือสัตว์เกิดพลายต่างออกนั่นเป็นแหล่งที่รู้ตึกการพิมพ์นั่นคือยืมพลังนำมังกาเพียงจึงเรียกพลังประเภทนี้ ไอ้หนึ่งกาปีจึงเลยเบ่งบาดรอบมาทิศคือในเปรย์ในโกมาอายุบานมาใครกันละยืนจับตามรอบนำมังกาจึงเลยกรุณสุดใจเชื่อมาจำนวนไม่ดุจับปีมาใครกันละปีใครกันละเราไปใครกันละทีนี้ขนมปีแต่งมวยนั้นคือยืนรอบนำมังกามาจำนวนตามมุกมันโจขี้บาดคือสนามกาปีจึงเลยคันชนะเงือกหมอน มีเปตนกจึงเรียกพลายหมกเพชรเบ้ให้จึงเรียกสูตรจ้ะจึงขนาดนั้นปรามมกโจคลีจึงอ่ะปรามมกโจคลีให้นั่งอย่างเงี้ยเรียกกรุณสบายเชิงนั่นคือขนมไข่ตีมวยกะละปีไข่กะละไอไข่กะละที่ยิงจับนั่งอ่ะบานใบดองแต่ลงมาแค่ดองแค่หลังที่ยิงจับนั่งอ่ะบานใบดองแต่ลงมาแค่ดองแค่หลังเออขนมกาปีถึงยิงเฉลี่ยเอาขนมไข่ตีบุ้นให้นั่งไข่ตีจับใบจึงยิงเอาปีดองจึงถึงคำถามกูมานั่นคือ การพิบัติเรียบร้อยหมดเพียงบางเรียบร้อยก็หกฉะนั้นกรรมวิธีชีพเราทำหมกแก้คืออนุวัตตามโกนโยบายหรือบอกกระทรวงสุขาบ้านหนึ่งอนุล้อมตามองค์การสกปรกโลกสำหรับสกปรกที่สาธารณะบ้างได้รับยินดีทั่วบ้างเอาไอ้กูมายินดีแท้คือกูมาคราวมือฉน้ำ คราวมือฉน้ำคือจีกรรมวิธีมวยได้ยืนแต่บุ๋มปิ้งทำไมเอาบานครุบสำหรับฉน้ำเฮ้ยหนึ่งบุกมาได้เหมือนบานจะขนมฉน้ำหนึ่งยืนหนึ่งตามเราจะเอาบานเราไปได้เกี่ยวยุคดาวปีฉน้ำจึงมีในการบริเวณทั่วบ้านตามกรรมวิธีปนังคือยืนคลายท็อปเป็นลำรากาในสกปรกสาธารณะระบบปฏิกรรมเกี่ยวยุคตะมูลให้ทำไมยืนเติมแต่เป็นโจว่าสั่งมือเทียดคือ ว่าสังกาปีจึงมือโอ้ให้ดาวเปรย์ประตอมมือเทียดคือนำคราวนี้ยืมมันเป็นโจว่าสังกาปีจึงมือเรียกกูกล่าวมือเทียดบางชั้นปีผ่อนดอกผมบวยมันเป็นไว้ก็ตราแต่เงินก็มีสัตว์ตัวทำมังกาได้มันทันจังไงจ๊ะว่าปัจจุบันนี้ยืมบานประตอมมังกาจูนสตรีสตรีขนมเวย์เดนิ้นโก้ให้ในสตรีเดนิ้นไปปลูกว่าดำใบกาปีจึงมือเจตนาให้ปัจจุบันนี้คือเป็นต่อบางปีกา ตัวสควอชระบบองค์การส่งเสริมกบโลกพาไปกำจีเงินเงินจะได้เตือนเนาะคือขนมชั้นปีบอลดอกปรามนี่คืออังกาส่งเสริมกบโลกองค์การจะใช้หนึ่งจังหวะวินเนตเมื่อค่ะกำจีอ๋อเป็นยุคเตือนเนาะเตือนให้เนิ่นบ่าประตอปีบำบัดลูกบำบัดถึงเงินการในกรุณสุดได้เชื่อมเอาเยื่อบานบำบัดถึงเงินเชื้อขนมชั้นปีบอลดอกปรามนี่คืออังกาส่งเสริมกบโลกมันตัวสควอชให้ถึงคำตากาวีดำไล่และขนมบ่มมันใช้สมุนนี่กำจีหนึ่งไอ้บำบัดถึงเงินเตือนเนาะบานเลยส่วนมันเจียท้านี่ค
ជំងឺគ្រុនស្វិតដៃជើងជំងឺរបេងជំងឺកញ្ជ្រឹលថ្នាំបង្ការទាំងអស់នេះអាចចាត់ទុកថាជាថ្នាំបង្ការចាំបាច់ដែលកុមារកំពុងពិជាគ្រប់រូបចាប់ពីទើបនឹងកើតរហូតដល់អាយុ2ឆ្នាំមានសិទ្ធិទទួលបានគ្រប់គ្រប់គ្នានិងដែលឥតគិតថ្លៃដើម្បីប្រឈមទៅនឹងស្ថានភាពជាក់ស្ដែងរបស់ប្រទេស ក៏ប៉ុន្តែថ្នាំបង្ការអាចមានច្រើនយ៉ាងនិងច្រើនមុខទៀតមានទាំងសម្រាប់ទារកទើបនឹងកើតកុមារមនុស្សពេញវ័យព្រមទាំងមនុស្សចាស់ជរាទៀតថ្នាំបង្ការមានច្រើនមុខមែនក៏ប៉ុន្តែមានមួយចំនួនតែប៉ុណ្ណោះដែលជាថ្នាំវ៉ាក់សាំងដ៏ចាំបាច់ដែលត្រូវតែចាក់ជាដាច់ខាតនិងថ្នាំខ្លះទៀតគ្រាន់តែជាថ្នាំដែលគួរតែចាក់ប៉ុណ្ណោះតើថ្នាំវ៉ាក់សាំងដែលត្រូវតែចាក់និងគួរតែចាក់ខុសគ្នាយ៉ាងដូចម្ដេច
ដើម្បីអាចផ្ដល់ជាចំណោយងាយយល់យើខ្ញុំសូមលើកយកករណីប្រទេសបារាំងមកធ្វើជាឧទាហរណ៍នៅប្រទេសបារាំងមានថ្នាំបង្ការចាំបាច់3មុខដែលត្រូវតែចាក់ឲ្យកុមារជាតិដាច់ខាតនោះគឺថ្នាំវ៉ាក់សាំងប្រឆាំងនឹងជំងឺខាន់ស្លាក់តេតាណូសនិងជំងឺគ្រុនស្វិតដៃស្វិតជើងថ្នាំបង្ការខាន់ស្លាក់តេតាណូសត្រូវបានផ្ដល់ជូនទារកនៅពេលក្មេងមានអាយុ ពី2ទៅ4ខែហើយត្រូវចាក់រំលឹកឡើងវិញនៅខែទី11ជាដាច់ខាតបន្ទាប់មកនឹងមានការរំលឹកជាថ្មីម្តងទៀតនៅអាយុ6ឆ្នាំនៅរវាងពីអាយុ11ទៅ13ឆ្នាំម្តងនិងនៅអាយុ23ឆ្នាំម្តងហើយជាចុងក្រោយគឺជារៀងរាល់10ឆ្នាំម្តងក៏ប៉ុន្តែការរំលឹកចាប់ពីលើកទី3ទៅមានកម្រិតត្រឹមតែជាអនុសាសន៍ឬក៏ជាពាក្យណែនាំរបស់អាជ្ញាធរសុខាភិបាលចំពោះប្រជាពលរដ្ឋតែប៉ុណ្ណោះ ពលគឺលែងជាងកតបកិច្ចដែលមិនអាចខ្វះបានដោយពីមុនទៀតហើយថ្នាំបង្ការជំងឺស្វិតដៃជើងក៏ជាថ្នាំវ៉ាក់សាំងចាំបាច់ដែលត្រូវតែផ្ដល់នឹងរំលឹកជាដាច់ខាតរហូតដល់អាយុ13ឆ្នាំចំណែកឯថ្នាំបង្ការផ្សេងៗទៀតមិនមែនជាថ្នាំបង្ការចាំបាច់ដែលត្រូវតែផ្ដល់ជូនកុមារឡើយហើយចំពោះថ្នាំវ៉ាក់សាំងដែលគេគួរតែចាក់វិញមានជាអាថ្នាំបង្ការជំងឺក្អកមាន់រលាកថ្លើមប្រភេទ B ឬក៏រលាកសួតលក្ខណៈឡាថ្នាំបង្ការប្រឆាំងនឹងជំងឺកញ្ជ្រឹលស្អុយស្រឡោតែនជំងឺដមហាឆ្លងមួយនេះត្រូវបានគ្រូពេទ្យបារាំងចាត់ទុកនឹងណែនាំថាគួរតែចាក់ដែរសម្រាប់កុមារនៅក្នុងប្រទេសបារាំងចំពោះថ្នាំបង្ការជំងឺរបេងBCG ត្រូវបានប្តូរចំណាត់ថ្នាក់ជាថ្នាំដែលត្រូវតែចាក់មកត្រឹមតែគួរតែចាក់វិញ ថ្នាំBCG ជាថ្នាំបង្ការដ៏ចាំបាច់បំផុតក្នុងសង្គមបារាំងតាំងពីយូរយារមកហើយតែអាជ្ញាធរសុខាភិបាលត្រូវបានសម្រេចដកចេញពីក្រមពពួកថ្នាំបង្ការដាច់ខាតដែលកុមារត្រូវតែចាក់មកត្រឹមថ្នាំគួរតែចាក់វិញនៅឆ្នាំ2007តែប៉ុណ្ណោះក៏ប៉ុន្តែទោះជាយ៉ាងដូចនេះក្តីក៏ថ្នាំបង្ការជំងឺរបេងមួយនេះនៅតែមានលក្ខណៈចាំបាច់និងដាច់ខាតត្រូវតែចាក់ចំពោះបុគ្គលិកវិជ្ជាជីវៈមួយចំនួនដូចជាបុគ្គលិកសុខាភិបាលជំនួយការ
ឬនៅក្នុងតំបន់ដែលមានអនាម័យនៅកម្រិតទាប វិទ្យុបារាំង RFI ជាខេមរៈភាសាផ្សាយមួយថ្ងៃ 13 ម៉ោង ពី ម៉ោង 7 ព្រឹក ដល់ ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោង ក្នុងមួយថ្ងៃ គឺ ពេល ព្រឹក ពី ម៉ោង 7 ដល់ ម៉ោង 8 ថ្ងៃ រសៀល ពី ម៉ោង 1 ដល់ ម៉ោង 2 ពេល យប់ ពី ម៉ោង 7 ដល់ ម៉ោង 8 សូម កុំភ្លេច បើក ស្ដាប់ វិទ្យុបារាំង RFI 92 MHz នៅ ភ្នំពេញ និង សៀម រាប 94.5 MHz នៅ បាត់ដំបង ក្រុង ព្រះសីហនុ និង កំពង់ ចាម ស្ដាប់ វិទ្យុបារាំង ដើម្បី ស្គាល់ ពិភព លោក កាន់តែ ច្បាស់ និង ដើម្បី ទទួល ចំណេះដឹង លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង២និង30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផ